គោលគំនិតនិងទស្សនៈរបស់លោកស្រីអ៊ុងសានសុជីលោកស្រីអ៊ុងសានសុជីគឺជាស្ត្រីមេបករាជឆាំងមីយ៉ាន់ម៉ាឬក៏ហៅថាភូមានិយមប្រជាធិបតេយ្យដែលធ្លាប់បានជាប់ឃុំឃាំងនៅក្នុងគេហដ្ឋានជាច្រើនឆ្នាំរហូតបានកាន់អំណាចនៅក្នុងឆ្នាំ2015លោកស្រីក៏ជាម្ចាស់ជ័យលាភីរង្វាន់ លោកស្រីអ៊ុងសានសុជីកើតនៅថ្ងៃទី19ខែមិថុនាឆ្នាំ1945នៅទីក្រុងរ៉ង់គុនប្រទេសមីយ៉ាន់ម៉ាខាងក្រោមនេះគឺជាគោលគំនិតនិងទស្សនៈរបស់លោកស្រីអ៊ុងសានសុជីទី1មិនត្រូវអនុញ្ញាតឲ្យភាពភ័យខ្លាចរារាំងមិនឲ្យយើងធ្វើអ្វីដែលយើងច្បាស់ថាត្រឹមត្រូវនោះទេ ទី2ប្រសិនបើអ្នកសម្រេចថាធ្វើអ្វីមួយហើយសូមគុំនិយាយថាវាគឺជាពលីកម្មពីព្រោះគ្មាននរណាបង្ខំអ្នកនោះទេទី3នៅពេលមនុស្សម្នាក់គ្មានកំភ្លើងនៅក្នុងដៃគេនឹងព្យាយាមប្រើដួងចិត្តវិញ្ញាណនៃក្តីមេត្តាករុណានិងបញ្ញារបស់ខ្លួនកាន់តែខ្លាំងដើម្បីដោះស្រាយបញ្ហាទី4ការអប់រំនិងការផ្ដល់អំណាចជួយស្ត្រីទូទាំងពិភពលោក มันអាចបរាជ័យសម្រាប់ផលិតផលនៃការយកចិត្តទុកដាក់ការអត់ឱនទៀងត្រង់និងសន្តិភាពនៅក្នុងជីវិតគ្រប់គ្នាទី5ភាពភ័យខ្លាចគឺជាទម្លាប់ដូចនេះខ្ញុំមិនខ្លាចទេទី6សូមអនុញ្ញាតឲ្យពួកយើងនាំយកសន្តិភាពនិងសុភមង្គលជូនស្ត្រីគ្រប់ទីកន្លែងដោយបញ្ឈប់ការចាប់រំលោភនិងហិង្សាលើស្ត្រីភេទ ដែលអាចបង្កើតឲ្យមានការបាត់បង់តម្លៃនិងភាពភ័យខ្លាចទី7ដរាបណាខ្ញុំរស់នៅលើពិភពលោកនេះដរាបនោះខ្ញុំនៅតែបន្តធ្វើអ្វីដែលល្អបំផុតសម្រាប់ពិភពលោកជានិច្ចទី8ជួយអ្នកដទៃហើយអ្នកនឹងដឹងពីរបៀបជួយខ្លួនឯងទី9បើអ្នកមានអារម្មណ៍ថាគ្មានអ្នកជួយអ្នកត្រូវជួយអ្នកណាម្នាក់ដកស្រង់ចេញពីសៀវភៅស្ត្រីដែល